នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីសូមប្រយ័ត្នទាំងអស់គ្នាបងប្អូនបើបានជួបសត្វប្រភេទនេះសូមមេត្តាជៀសឲ្យឆ្ងាយព្រោះវាអាចបង្កគ្រោះថ្នាក់ដល់យើងបានពិតណាស់ដែលគេស្គាល់ថាគឺជាសត្វពស់គឺជាសត្វមួយដែលមានពិសសាហាវខ្លាំងដែលអាចសម្លាប់យើងបានត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះហើយពឹសវាពិតជាចំឡងលឿនខ្លាំងដែលមនុស្សមិនអាចស្មានដល់ហើយលើលោកនេះក៏មានសត្វពស់ជាច្រើនប្រភេទដែលមានពឹសខ្លាំងជាងពស់វែកទៀតផងយ៉ាងណាមិញបើក្រឡេកមកមើលរូបភាពប៉ុន្មានសន្លឹកនេះដែលប្រភពពីប្រទេសវៀតណាមបានឲ្យដឹងថានេះគឺមិនមែនជាសត្វអន្ទង់នោះទេបើសិនជាបងប្អូនបានជួបប្រទះឬក៏បានទិញនោះសូមមេត្តាបោះវាចោលឬមួយក៏សម្លាប់វាទៅកុំបរិភោគអីដោយគណនីភេករបស់វៀតណាមគាត់បានសរសេរតាកតងជាមួយនឹងសត្វម្យ៉ាងនេះដែលមានរាងដូចអន្ទង់វាមានពិសសាហាវខ្លាំងបានសរសេររៀបរាប់ឲ្យដឹងថាប្រសិនបើអ្នកជួបឬក៏ទិញរបស់នេះសូមបោះវាចោលមួយនេះមិនមែនអន្ទង់ទេគឺជាសត្វពស់វល់ដែលត្រូវបានគេស្គាល់ផងដែរថាគឺជាសត្វពស់ដែលមានពឹសពលខ្លាំងណាស់ពឹសវាពិតជារាតត្បាតលឿនខ្លាំងណាស់ហើយរូបរាងគឺស្រដៀងនឹងអន្ទង់ដូច្នេះមនុស្សងាយច្រឡំប្រសិនបើបរិភោគឬត្រូវវាខាំគឺពិបាកព្យាបាលណាស់ហើយលក្ខណៈរបស់សត្វនេះមានដំពោក2ឬហើមនៅចំណុចថ្ពាល់ដូចជាសត្វពស់វែកផងដែរចាគឺយើងមើលដូចជាសត្វអន្ទង់អញ្ចឹងបងប្អូនបើយើងមិនពិនិត្យទេគឺយើងច្រឡំហើយវាគឺជាសត្វពស់វល់ដែលវាមានពឹសកាចសាហាវខ្លាំងណាស់ដូច្នេះហើយសូមបងប្អូនចំណាំវាទុកប្រសិនបើជួបគឺយើងអាចការពារខ្លួនបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា